Mas... ចាអញ្ចឹងសួស្តីអ្នកគ្រូចាចាខ្ញុំចង់សួរអ្នកគ្រូតកតលនឹងជីវភាពតើអ្នកគ្រូធ្លាប់ធ្វើជ្រក់អីចាធ្លាប់តើធ្លាប់ធ្វើជ្រក់អីគេដែរអ្នកគ្រូជ្រក់ឆៃថាហើយនឹងប្រសក់ជ្រក់ឆៃថាហើយនឹងប្រសក់ការ៉ុតទៀតចាចាអញ្ចឹងពេលដែលចាប់ដើមដំបូងចាអ្នកគ្រូធ្វើមិនខ្លះមុនដំបូងខ្ញុំចិតប្រសក់ហើយនឹងឆៃថាហើយនឹងការ៉ុតចូលគ្នាហើយខ្ញុំច្របាច់អំបិលច្របាច់អំបិលចាតែអ្នកគ្រូច្របាច់អំបិលដើម្បីអីច្របាច់អំបិលឲ្យវាទន់អញ្ចឹងចាចុះអ្នកគ្រូមានសង្កេតថាពេលអ្នកគ្រូច្របាច់អំបិលចាពេលឃើញឆៃថានឹងទន់ចាចាឲ្យមានអ្វីទៀតនៅក្នុងធនឃើញទឹកចេញទឹកចេញទឹកចាអ្នកគ្រូមានឆ្ងល់ថាហេតុអីបានវាចេញទឹកមកហ៎ខ្ញុំគិតថាប្រហែលជាវាចេញពីក្នុងឆៃថាឬនឹងការ៉ុតឬមួយក៏សសក់ចាទឹកចេញពីហ្នឹងចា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 នេះគឺជាបាតុភូតអូស្មុកចាបាតុភូតអូស្មុកចាចាអញ្ចឹងបាតុភូតអូស្មុកហ្នឹងស្អីទៅចាអញ្ចឹងដើម្បីឲ្យដឹងថាបាតុភូតអូស្មុកហ្នឹងមានន័យយ៉ាងណាចាអ្នកគ្រូចាចូលរួមពិសោធន៍ជាមួយខ្ញុំចាចាចាអញ្ចឹងថ្ងៃនេះចាខ្ញុំមានចាសម្ភារៈដូចជាចាតឡុងបារាំងចាចាកំបិតចាសម្រាប់ចិត្តចាដំឡងបារាំងចាខ្ញុំមានបន្ទាត់ចាសម្រាប់ក្រឹបចាចាហើយខ្ញុំមានស្ករចាស្ករសចាហើយខ្ញុំមានអំបិលចាចាហើយខ្ញុំមានទឹកទឹកធម្មតាចាទឹកធម្មតាចានឹងកណ្ដាលអនាម័យសម្រាប់យើងជូតសម្អាតអីតិចតួចចាចាហើយខ្ញុំមានកែវ3ចាកែវទី1នេះគឺខ្ញុំដាក់ទឹកចាទឹកធម្មតាចាកែវទី2គឺយើងដាក់ទឹកស្ករមានន័យថាយើងលាយទឹកជាមួយនឹងស្ករចាចាចាហើយនឹងកែវទី3គឺចាំមានទឹកជាមួយនឹងអំបិលចាំមានថាទឹកអំបិលចាចាលាយទឹកជាមួយនឹងអំបិលចាហើយក្នុងការលាយ solution នេះគឺយើងលាយធ្វើយ៉ាងណាដើម្បីឲ្យចា solution ហ្នឹងគឺវារលាយសពចាមានន័យថារលាយដល់ឆ្អែតចាំតែគ្រូដាក់ទាំងទឹកចាធ្វើ solution ស្ករចាំមានថាយើងដាក់ទឹកហើយនឹងស្ករកូរយ៉ាងណាធ្វើឲ្យស្កលែងរលាយចាហ្នឹងមានន័យថាវាឆ្អែតហើយចាចាចំពោះអំបិលដូចគ្នាចាចាអញ្ចឹងចំពោះដំណើរការចាដំបូងគឺអ្នកគ្រូចាចិតចាតំបកដំឡូងបារាំងហ្នឹងឲ្យស្អាតចាលាងទឹកវាឲ្យស្អាតអ្នកគ្រូពុះចាពុះវាចាអ្នកគ្រូពុះវាគឺយកចាទៅតឹងវាគឺ 0.5 សង់ទីម៉ែត្រចាចាអ្នកគ្រូវាស់ចាមួយបន្ទះមួយបន្ទះហ្នឹងគឺ 0.5សង់ទីម៉ែត្រចាហើយទៅពេលបណ្ដោយរបស់វាវិញគឺអ្នកគ្រូចាពេលដែលអ្នកគ្រូវាស់នេះហើយអ្នកគ្រូវាស់វា6សង់ទីម៉ែត្រយល់អ្នកគ្រូចាចាចាបន្ទាប់មកពេលអ្នកគ្រូចិតបានហើយចាអ្នកគ្រូយកមកត្រាំនៅក្នុងទឹក solution ដែលអ្នកគ្រូបានធ្វើហើយចាចាអញ្ចឹងមានតែប៉ុណ្្នឹងទេដំណើរការចាពេលអ្នកគ្រូត្រាំទុកចាប្រហែលជា30នាទីអ្នកគ្រូស្រង់វាយកមកវិញហើយវាស់វាម្ដងទៀតថាតើត្រាំនៅក្នុងទឹក solution ទាំង3ហ្នឹងមានលក្ខណៈខុសគ្នាបែបណាចាចាអញ្ចឹងអ្នកគ្រូយល់បានយល់ចាអញ្ចឹងអ្នកគ្រូអាចចាប់ផ្ដើមអនុវត្តចាអញ្ចឹងចាប់ផ្ដើមលាយ solution តែម្ដងចាអ្នកគ្រូលាយ solution មុនក៏បានទឹកដាក់ស្មើចាស្មើស្មើគ្នាចាអ្នកគ្រូអាចសង្កេតមើលថាតើវាស្មើហើយនៅអ
ចឹងក្នុងការក្រិតទឹកតែយើងមើលថាស្មើឬមិនស្មើតើតែគ្រូមានបំរុងប្រយ័ត្នអីដើម្បីក្រិតទៅឲ្យវាឃើញថាស្មើឬក៏មិនស្មើចាដាក់បន្ទាត់វាស់ចាអ្នកគ្រូអាចដាក់បន្ទាត់វាស់ឬក៏អ្នកគ្រូអាចឱនមើលចាអ្នកគ្រូដាក់ភ្នែកអ្នកគ្រូឲ្យស្មើចាទៅនឹងកម្រិតដែលអ្នកគ្រូចាក់ហ្នឹងចាចាអ្នកគ្រូអាចសង្កេតមើលថាតើវាស្មើហើយឬនៅមិនស្ទិជាចាចាស្មើគ្នាហើយចាចាអញ្ចឹងអ្នកគ្រូចាក់អំលាយយើងរាយអានេះទឹកអំបិលចាអានេះទឹកធម្មតាចាអញ្ចឹងពេលវល់យើងអត់អត់ចាអត់សំខាន់ប្រមាណស្លាប់វាទេសំខាន់អ្នកគ្រូកោរហូតដល់វាលែងរលាយចាហ្នឹងទៅវាឆ្អែតចាគូអត់គូចាអញ្ចឹងលាយសូលូឈុងស្គរមួយទៀតចាបាននៅចាចាអញ្ចឹងចាចូលដំណើរការមួយទៀតចាអ្នកគ្រូតែធ្វើអីទៀតចិត្តចិត្តដំឡូងបារាំងឲ្យវាស់ចាចាចិត្តដំឡូងបារាំងអញ្ចឹងចាអ្នកគ្រូអាចចាប់ផ្ដើមចិត្តចាអញ្ចឹងឥឡូវអ្នកគ្រូខ្ញុំចាត់បានឲ្យចាចាដំឡូងចាអញ្ចឹងខ្ញុំសុំវាស់សាកមើលសិនចាត្រឹមត្រូវចាត្រឹមត្រូវអស់ហើយចាអញ្ចឹងអ្នកគ្រូអាចចាប់ដើមត្រាំវាតែម្ដងចាអញ្ចឹងខ្ញុំយកដាក់ត្រាំក្នុងទឹកធម្មតា2ចំណិតចាទឹកទឹកស្ករ2ចំណិតចាហើយនឹងទឹកអំបិល2ចំណិតចាអញ្ចឹងរឹងយងចាំសង្កេតទាំងអស់គ្នារយៈពេលចា30នាទីចាចាអញ្ចឹងឥឡូវយើងត្រាំបាន30នាទីហើយចាចាអញ្ចឹងអ្នកគ្រូអាចសង្កេតមើលថាតើចាក្នុងដំឡូងដែលនៅក្នុងកាយទាំង3ហ្នឹងមានលក្ខណៈខុសគ្នាយ៉ាងម៉េចចាអ្នកគ្រូអាចស្ទាបមើលទឹកអំបិលរៀងស្វិតចាហើយមើលទៅដូចទូជាងមុនចាចាចាតុនចាស្វិតហើយទូជាងមុនចាចុះដំឡូងនៅក្នុងទឹកស្ករក៏អញ្ចឹងដែរចាស្វិតដែរចាទៅទូជាងមុនដែរចាចាចារីឯទឹកធម្មតាមើលទៅដូចរីកដូចរៀងធំជាងមុនតិចចារីកធំជាងមុនចាតែអញ្ចឹងអ្នកគ្រូអាចចាវោះប្រវែងវាមើលថាតើចំពោះប្រវែងវិញវាមានលក្ខណៈយ៉ាងម៉េចដែរចាវោះវោះទាំង3ហ្នឹងចាចាអាចវោះប្រៀបធៀបទាំង3មើលចាឃើញប៉ុន្មានអាហ្នឹងខ្លីជាងមុនចាចានេះក៏ខ្លីជាងមុនដែរច
ខ្ញុំមិនដែរវែងជាងមុនវែងជាងមុនបន្តិចចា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 អញ្ចឹងតាមរយៈការពិសោធន៍នេះតើអ្នកគ្រូអាចសន្និដ្ឋានបានយ៉ាងម៉េចដែរចាអញ្ចឹងខ្ញុំគិតថាទឹកទឹកដំឡូងបារាំងដែលត្រាំទឹកអំបិលហ្នឹងវាចេញទឹកអំបិលអីវាចេញទឹកមកខាងក្រៅវាចេញទឹកមកខាងក្រៅចាអញ្ចឹងបានធ្វើឲ្យវាស្វិតចាចាចាស្គាល់ក៏អញ្ចឹងដែរចាហើយដល់ពេលទឹកធម្មតាវិញទឹកវាចូលក្នុងដំឡូងបារាំងចាអញ្ចឹងធ្វើឲ្យវារីកធំចាចាអញ្ចឹងតាក់ទងទៅនឹងកំហាប់នៃទឹកចឹងហ៎កំហាប់នៃ solution ហ្នឹងមានថានៅក្នុងកៅទឹកនេះមានថាវាមានទឹក 100% ចាចំណាយនៅក្នុងកំហាប់នៅក្នុង solution ទឹកស្ករនិងទឹកអំបិលវិញមានថាវាអត់ដល់ 100% ទេព្រោះវាមាន molecule អំបិលនិងស្ករនៅក្នុងដែរចាចាអញ្ចឹងមានថានៅក្នុងកៅនេះវាមានកំហាប់ខ្ពស់ជាងគេចាចុះចំណាយនៅក្នុងដំឡូងវិញចឹងគេគិតថាកំហាប់ទឹកដែលមាននៅក្នុងដំឡូងវាមានកម្រិតណាដែរតិចជាងក្នុងទឹកអំបិលហ្នឹងកំហាប់ទឹកវាដំឡូងដែលត្រាំក្នុងទឹកអំបិលហ្នឹងកំហាប់វាតិចជាងចាចុះនៅក្នុងទឹកធម្មតានៅក្នុងទឹកធម្មតាកំហាប់វាច្រើនជាងចាចាអញ្ចឹងតកតងទៅនឹងចាកំហាប់តែអញ្ចឹងយើងអាចឲ្យនិយមន័យអូស្មូសថាអូស្មូសគឺជាចលនានៃម៉ូលេគុលទឹកចាឆ្លងកាត់ភ្នែកអត្តជ្រាបចាពីរតំបន់ដែលមានកំហាប់ចាសារធាតុរលាយច្រើនអសំទោសកំហាប់នៃសារធាតុរលាយតិចទៅតំបន់ដែលមានកំហាប់សារធាតុរលាយច្រើនចាអញ្ចឹងអ្នកគ្រូមើលចានៅក្នុងចាដំឡូងមានថាកំហាប់សារធាតុរលាយនៅក្នុងដំឡូងមានតិចអញ្ចឹងហ៎ចាចាហើយនៅក្នុងសូលីយ៉ុងទឹកស្ករឬក៏ទឹកអំបិលរបស់យើងមានកំហាប់សារធាតុរលាយនឹងវាច្រើនចាអញ្ចឹងទឹកវាឆ្លងកាត់គ្នាចាដំឡូងបារាំងហ្នឹងមកក្នុងទឹកវិញអញ្ចឹងព្រោះវាស្វាត់ចាចាចំណែកនៅក្នុងទឹកនេះវិញមានថាកំហាប់សារធាតុរលាយនៅក្នុងដំឡូងនេះវាច្រើនចំណែកនៅក្នុងទឹកគឺអត់មានកំហាប់នៃសារធាតុរលាយទេអញ្ចឹងទឹកត្រូវបន្សាយពីខាងក្រៅចូលទៅក្នុងនេះនៃដំឡូងបារាំងវិញទើបធ្វើឲ្យវារីកប៉ោងចារីកធំចាចាអញ្ចឹងអ្នកគ្រូអាចយល់បានពីបាតុភូតអូស្មូសចាយល់បានចាអញ្ចឹងតកតោងទៅនឹងបាតុភូតអូស្មូសនេះយើងមិនមែនមានតែចំពោះកោសិការុក្ខជាតិទេចាចំពោះកោសិកាសត្វក៏យើងមានដូចគ្នាចាដូចជាចាពេលដែលអ្នកគ្រូប្រឡាក់ត្រីឬក៏ប្រឡាក់សាច់ចាពេលដែលអ្នកគ្រូប្រឡាក់វាទុកហើយអ្នកគ្រូតែងមានដែរសង្កេតទេថាពេលដែលយើងផ្អាប់វាទុករយៈពេលចាប់30នាទីទៅ1ម៉ោងហ្នឹងយើងឃើញចានៅក្នុងចានប្រឡាក់របស់យើងហ្នឹងមានទឹកចាមានទឹកចាអញ្ចឹងទន់ចាចាអញ្ចឹងគឺវាដូចជាឧបតវុឌ្ឍអូស្មូសចំពោះកោសិការុក្ខជាតិដែរចាចា